ណាគេវ៉េពូក្រោយលយមកវ៉ៃហេអឺអូកូនជពាក់ទេម៉ាម៉ា មិនប៉ា អូយ អូស្អីទេប៉ា អូនេះមកដល់បណ្ដោយ មិនប៉ា នេះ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  មិន ម៉ែមើលនោះជំនួយកៅអស់វាឡើងមួយបេទេមើលក្បាត់ក ស្ដាយគាត់ចូល ខ្ញុំមើលពីក្រោយឡើងហំដល់ពេលមើលចំដោយកូនចាប់រៀបញ័រ ប៉ា យ៉ាងណាក៏កូនអញរៀនចប់បានធ្វើការគ្រាន់ណាមិនដូចកូនអាខ្លះរៀនអត់ចប់ទី12ផងណាអញមានលុយទិញផ្ទះហើយអញអត់ទិញឡានជិះដើរលេងអត់ប្រយោជន៍ទេប៉ា អូធ្ងន់ណាស់ធ្ងន់ណាស់ គាត់ទៅសោឡានក៏ស្អាតដែរប៉ា អូកូនយើងដានរៀនចប់ថ្នាក់គេទេប៉ុន្តែលុយវិញហាទិញឡានថ្មីច្រើនមិនដូចកូនអាខ្លះរៀនអស់ថ្នាក់មានការងារធ្វើអត់មានលុយទិញឡានជិះ អើយទិញឡានទៅមិនបាច់មកជាអញទេបើអញអត់ទិញទេហាឡាននេះអញទិញបាន3 4ណា គេទេមកកូន អូអោណា ចា អាឡូម៉ែ ហេឡូកូន និយាយថាម៉ែឯងឪខ្ញុំតម្លាក់លុយឲ្យទិញផ្ទះមិនបានម៉ែទៅទិញឡានវិញ ជុំណាគេវ៉េពូក្រោយលយមកវ៉ៃហេអឺអូកូនជពាក់ទេងាប់អញមើលពីក្រោយហំអត់ធ្វើអញច្រឡំទៅអត់បានអឺគេថាមើលពីក្រោយហំមើលចំហេវអត់នេះមិនហេវទេឃើញមុខឆង់ខែម្ដងហើយ តានឹងមិនយ៉ាង មកចៃណាយកអីចៃណាយកអីតាកូនណែមិនអានេះ1000អរគុណចៅ ចេញថាចេញណា ហេមិនមកដេញក្មេងអញ្ចឹងឯងកំពុងទិញទឹក ទៅថ្លង់ អេខ្លួនឯងលក់ណាច់មកថាថ្លង់គេណាចាណា កន្លែងតូបឯងនឹងវាអត់ទឹកទេបានក្បោក្បាលគ្នាទិញតែមួយកន្លែងហ្នឹងឯងឯងឲ្យឲ្យចេញឯងគប់បែក អូ ក្បាលឥឡូវ យមាននេះរកកន្លែងជាប់គប់ឃើញនេះ ចាំមើលជាប់អត់ដែរឯងចេញចេញហើយ មកវិញចេញមកពាក់ខ្នោះដៃហ្មងនេះ យីពួកអត់នេះបីមកតម្លងត្បងឯងគប់ឯងញ៉ៃញ៉ៃគ្រាន់តែដាក់អតេលួក៏វាចង់ឈ្នះអញដែរអញដាក់នៅក្រោយវាវាដាក់គាត់មកមុខអញដាក់ហ្នឹងឲ្យប៉ូលីសមិនមិនគេមកអូសយកទៅអស់គ្នាណា ម៉ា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  មិនប៉ា អូយ ហើយនឹងប៉ា ខ្ញុំញាក់ចង់ងាប់មិញម៉ាក់ ញាក់មិនប៉ា អូយគិតខុសដូចចាប៉ោងលឺសោហើយចាទៅដល់ខុស ហូយប៉ានិយាយចឹងខ្ញុំអត់យល់ទេមើលប៉ាជួយយល់មើល ប៉ាឃើញតួភ្នែកហើយនៅទាយខុសទៀតម៉ាឯងមើលម៉ា អូស្អីទេប៉ា អូនេះមកដល់បណ្ដោយ មិនប៉ា នេះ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  មិន ម៉ែមើលនោះជំនួយកៅអស់វាឡើងមួយបេទេមើលក្បាត់ក ស្ដាយគាត់ចូល ខ្ញុំមើលពីក្រោយឡើងហំដល់ពេលមើលចំដោយកូនចាប់រៀបញ័រ ប៉ា យ៉ាងណាក៏កូនអញរៀនចប់បានធ្វើការគ្រាន់ណាមិនដូចកូនអាខ្លះរៀនអត់ចប់ទី12ផងណា អូយចាប់តែបាននៅស្រុកក្រៅបាទ ចា យកគេទៅកម្មកគេហ្នឹង នេះថ្ងៃហ្នឹងកូនយើងឲ្យម៉ែ តែមើលឡាន តែមើលឡាន មើលឡានណាប៉ាណា អើទិញឡានទៅកុំទិញផ្ទះហើយយកឡានហ្នឹងមកតាំងមុខបន្ទប់ជួលទៅអូល្អមើលណាស់ណ ទៅណាមកណាអញជិះឡានអញមិនជិះផ្ទះហេ អើបើអញអញទិញផ្ទះហើយអញអត់ទិញឡានទេព្រោះផ្ទះមានបន្ទប់ទឹក អើយគាត់តែទិញផ្ទះប៉ា អើផ្ទះវាមានបន្ទប់ទឹកអាឡូលោកគ្រូចាចានេះខ្ញុំឲ្យកង់3គេតម្លាក់មកខ្លោងទ្វារទី1ហ្នឹងចាអញមានលុយទិញផ្ទះហើយអញអត់ទិញឡានជិះដើរលេងអត់ប្រយោជន៍ទេអូយហើយសិតតែផ្ទះណោះ ហ្នឹងហើយអ្នកមីងគាត់អាឆាតជាមួយខ្ញុំចិត្តមួយឆ្នាំហ្នឹងចឹង ចិត្តមួយឆ្នាំហើយ លឺចាំមីងឡើងមកចាំមីងឡើងមកហើយតម្រាំមកដាច់ចិត្តមកហី មួយឲ្យយើងមិនមែនអ្នកមានលោះឲ្យងាប់មកដាច់ចិត្តមកមើលឃើញឆាតជាមួយគួយឯងហ្នឹងហ្នឹងហើយសួរគេសួរឯងអស់ហើយបានមកមើលហ្នឹង មីងលឺព័ត៌មានចេះតែខ្លាចចេះខ្លាចចុះហ៎ ចេះតែខ្លាចខ្លាចវាមិនពិតទេណាចា អ្នកមីងបាច់បារម្ភទេមិនមែនទៅកើតមួយឆ្នាំពីរឆ្នាំទេលោតដល់កម្រងទី10ហើយដល់តែមានការគ្រប់គ្រងបានដល់កម្រងទី10ហើយអ្នកមីងមើលកម្រងព្រៃឯងមើលដីប៉ុណ្ណាហើយផ្ទះយ៉ាងម៉េចអ្នកមីងដើរមើលមកមកវ៉ាវមិនឃើញមីងណា ចា ផ្ទះហាម៉េចហើយមានគ្រប់ប្រភេទផ្ទះនេះមីងជាប់ក្នុងផ្លូវរត់ខាងមុខអមជាមួយនឹងខ្លោងទ្វារណាហ្នឹងគេហៅថាផ្ទះសពហើយឬគេហៅថាផ្ទះអាជីវកម្មបាទប្រកបមុខរបររកស៊ីបាន ចា ចូលមកមីងមីងមីងចូលមកនោះចូលមកតាមអាខ្លោងទ្វារចាស់ ចា អមជាមួយនឹងខ្លោងទ្វារចាស់មកកាច់មកស៊ូនកាច់ទៅឆ្វេងកាច់ទៅស្ដាំខ្វាត់ខ្វែងហ្នឹងអានោះ L0 ពីបន្ទប់គេង ចា មីងនេះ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 នៅខ្លោងយើងទៅនេះ ហ្នឹងហើយ ហើយកាច់មកចេះអានេះវីឡាកូនកាត់មាន2បន្ទប់គេងនិង3បន្ទប់គេងអា3បន្ទប់គេងនៅប្លុកចាស់ក៏ទិញអស់ហើយនេះ មកនេះឥឡូវនឹងមកអា3តុកគេនៅអាប្លុកថ្មីហើយនេះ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 មានឃើញអត់នេះ ចា នេះមានអាកំពុងបុកឬកំពុងអាប៊ីកំពុងអាបោកកំពុងអាដេក ចា ហើយនេះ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 ខាងនេះខាងនេះអូមកផ្លូវចូលពីខ្លងទ្វារថ្មីមកណាមីមីនេះអាហ្នឹងគេហៅថាអឺសរោបាត់គ្រប់4បន្ទប់គេ អូនេះ4បន្ទប់គេ អាហ្នឹងអឺសរោប៉ុន្តែ4បន្ទប់គេមីនេះ4បន្ទប់គេណាហ្នឹងហើយខាងនោះសុទ្ធតែ2បន្ទប់គេចឹងបើថាមានចានជំរឿនណាចង់បានអាមួយណាក៏បានដែរ ហើយចេះលក្ខខណ្ឌក្មួយ អូសម្រាប់លក្ខខណ្ឌមីណាប្រាក់ដើមចូលរួមមុនត្រឹមតែ10%ទេហើយនេះមីងបើមិនសិនជាមើលអាកំពុងតែបុកគ្រឹះនេះអានេះគឺថាបងតែប្រាក់ដើមអត់ការប្រាក់រហូតដល់ផ្ទះសាងសង់រួចអត់តែការប្រាក់ដល់ផ្ទះសាងសង់រួច អើយប៉ានឹងមែនឡានហ្នឹងប៉ា ម៉ាតម៉ា អើយប៉ាអើយប៉ាប៉ា អូធ្ងន់ណាស់ធ្ងន់ណាស់ធ្ងន់ណាស់ ធ្ងន់អី ធ្ងន់សោឡានណាម៉ា អើយគាត់តែសោឡានក៏ស្អាតដែរប៉ា អូកូនយើងដានរៀនចាប់ថ្នាក់គេទេប៉ុន្តែលុយវិញហាទិញឡានថ្មីច្រើនមិនមែនដូចកូនអាខ្លះរៀនអស់ថ្នាក់មានការងារធ្វើអត់មានលុយទិញឡានជិះណា អើយទិញឡានទៅមិនបាច់មកព្យាអញទេបើអញអត់ទិញទេអាឡាននេះអញទិញបាន3 4ណា អូទិញផ្ទះទៀត ផ្ទះទៀតណា អើណែណែប្លង់ណា អូអញចង់ទៅលេងកោះកុងលេងពងសោមជិះប្លង់ជិះផ្ទះ កោះកុងអញជិះឡានឈ្នួលបានសំខាន់អញឈប់នៅបន្ទប់ជួលទៀតហើយ អូជិះឡានគេមិនដូចឡានខ្លួនឯងទេ នៅជាឡានឈ្នួលមកជីវិតហ្នឹងទៅ ណាម៉ា ប៉ាណាគេទេមកកូន អូអោណា ចា ឥឡូវឪ ហេឡូកូន និយាយថាម៉ែឯងឪខ្ញុំតម្លាក់លុយឲ្យទៅទិញផ្ទះមិនបានទិញឡានវិញអាផ្ទះអត់មាននៅជួបគេនៅសោះសុបាយអូរឿងឡាននេះណា កូនឲ្យលុយទិញផ្ទះយកលុយមកទិញឡានអូយចាដឹងអន់ជាងអាចមួនទៀត ដូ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 ផ្ទះនេះអី សម្រាប់បងប្អូនដែលធ្វើការឬក៏មានមុខរបររកស៊ីនៅម្ដុំភ្នំពេញម្ដុំកោះពេជ្រកោះនរាមានតម្រូវការចង់ទិញផ្ទះអញ្ជើញមកមើលបរិយភ្នំពេញសុកសានព្រែកឯងមកព្រោះថាមានច្រើនប្រភេទផ្ទះហើយមានច្រើនជម្រើសណាស់នៅអមជាមួយនឹងខ្លងទ្វារចាស់ខ្លងទ្វារថ្មីជាប់នឹងផ្លូវរត់ខាងមុខនោះអាហ្នឹងគឺប្រភេទផ្ទះសពហៅដែលហៅថាផ្ទះអាជីវកម្មជីចូលតាមខ្លងទ្វារចាស់មកនោះមានបត់ឆ្វេងបត់ស្ដាំផ្លូវខ្វាត់ខ្វែងនិងចាក់មករកសួនសុទ្ធតែប្រភេទផ្ទះអឺ0ពីបន្ទប់គេងមានប្រភេទផ្ទះវីឡាកូនកាត់ពីបន្ទប់គេងនិង3បន្ទប់គេងនៅខាងប្លុកចាស់ផ្ទះដែលសាងសង់ហើយសល់មិនច្រើនផ្ទះទេអញ្ចឹងហើយបរិយកំពុងតែសម្រុកស្រោតសាងសង់នៅអាប្លុកថ្មីនេះបងប្អូនឃើញទេនេះគឺថាចិត្តអស់ដីក្នុងគម្រោងទៀតហើយហើយសម្រាប់នៅប្លុកថ្មីនេះគឺថាមានប្រភេទផ្ទះអឺ0បាត់ក្លុប4បន្ទប់គេងបងប្អូននេះចុះអាអមផ្លូវចូលពីខ្លងទ្វារថ្មីមកនេះបើនៅប្លុកចាស់មានតែអឺ0ពីបន្ទប់គេងទេប៉ុន្តែនៅប្លុកថ្មីគឺថាមានបាត់ក្លុប4បន្ទប់គេងអញ្ចឹងហើយបានថាមានច្រើនប្រភេទច្រើនជម្រើសណាបងប្អូនចង់បានអាផ្ទះដែលទិញភ្លាមចូលនៅភ្លាមទិញព្រឹកចូលនៅល្ងាចមានអាកំពុងប៊ិកកំពុងបោកកំពុងដេកហើយបើសិនជាបងប្អូនមើលអាកំពុងបោកគ្រឹះនេះអានេះគឺថាចូលរួមប្រាក់ដើមមុនត្រឹមតែ10%ទេបងរំលោភប្រាក់ដើមអត់ការប្រាក់រហូតដល់ផ្ទះសាងសង់រួច free ជាមួយនឹងទូតាំងបន្ទប់ទទួលភ្ញៀវទូតាំងផ្ទះបាយនិងទូតាំងបន្ទប់គេងទៀតកាត់ប្លង់រឹងជូន100%សម្រាប់ទីតាំងគឺស្ថិតនៅលើផ្លូវជាតិលេខ1ម្ដុំក្បាលកោះព្រែកឯងច្បារអំពៅបើយើងចេញពីផ្សារព្រែកឯងមកត្រឹមតែ3នាទីទេបើចេញពីសុបស្រាបៀរថៃកើមកត្រឹមតែ500ម៉ែត្រទេនៅស្នាមដៃហើយសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចង់បានព័ត៌មានលម្អិតសូមតាក់ទងមកកាន់ page ក្រុមហ៊ុនបូរីភ្នំពេញសុកសានបងប្អូន page ហ្នឹងអរគុណច្រើន។